បាទសួស្តីទៅកាន់បាទពុកម៉ែបងប្អូនលោកតាលោកយាយជាទីស្រឡាញ់បងប្អូនឡើងនេះក៏ថាវីដេអូរបស់យើងក៏បានវីដេអូដំបូងគឺជាមួយនឹងបាទផ្លែគុយបងប្អូននៅតំណួងណាស់ហើយផ្អែមឆ្ងាញ់ទេបងប្អូនបាទចឹងនៅក្នុងវីដេអូនេះផងដែរបាទកាត់ជាមួយនឹងបាទឃើញអ្នកម្ដាយមកពីផ្សារផងដែរឥឡូវ admin កំពុងធ្វើការរងចាំបាទអ្នកម្ដាយមកផ្សារដើម្បីទទួលជាមួយនឹងបាទផ្លែគុយបងប្អូនអើយយើងតពីពេញទៅថាចាំទៅហូបនៅស្រុករបស់យើងហើយឯនំពេញថារៀងថ្លៃបងប្អូនអើយនៅស្រុករបស់យើងគឺគេបេះច្រើនចឹងវាជាតំបន់ដែលមានផ្លែគុយចឹងទៅក៏វាតម្លៃធូរថ្លៃថោកបងប្អូនបាទដល់នេះក៏ថាអ្នកម្ដាយមកពីផ្សារហើយធ្វើការមកទិញជាមួយនឹងគ្រឿងក្រិចជាច្រើនបងប្អូនបន្លែធម្មជាតិដែលបេះមកពីថ្មីដល់អ្នកភូមិគាត់ព្រឹកឡើងគាត់បេះពីដើមគាត់បេះពីបាទចង្ការអីគេយកទៅលក់ដល់ផ្សារទៅអញ្ចឹងព្រឹកឡើងគេទិញជាមួយនឹងបន្លែស្រស់ៗថាជាមួយនឹងឃ្លោករពៅតឡាចក៏ដូចជាផ្កាគៀដៃទេបងប្អូនអញ្ចឹងគឺយើងធ្វើការហូបជាមួយនឹងខ្ទាវសិនទាវនៅមួយចានថោកទេបងប្អូនអើយឡើងពេញចានមកដូចជាមិន3ប្រាន់បងប្អូនអើយឡើងទៅហូបឆ្ងាញ់តែម្ដងបាទអញ្ចឹងអូយមើលអ្នកថតនេះនៅអេអនទេរំសិនបងប្អូនបាទអញ្ចឹងនេះក៏ផងដែរបាទក៏វីដេអូមកយើងធ្វើការទិញបាទមហូបបាទជុំគ្នាផងដែរបាទពេលតលេងស្រុកម្ដងបងប្អូនមានអីមានតែសបាយអញ្ចឹងអីបងប្អូនបាទហូបជាមួយនឹងបន្លែធម្មជាតិដូចជារបស់ឆ្ងាញ់ទៀតបងប្អូនពិសេសបាទជាមួយនឹងបាទផ្លែគុយក៏ដូចជាបាទជាមួយនឹងបាទស្វាយចេកផងដែរបងប្អូនបាទចឹងនៅក្នុងបាទវីដេអូនេះបងប្អូនហើយនេះទិញគុយ1គីឡូផងដែរបងប្អូនគុយ1គីឡូនៅថោកទេបងប្អូនហើយណែមានអាជូរផងផ្អែមផងអូយតែពេលឃើញលិបទឹកបាត់តែម្ដងបងប្អូនហើយឃើញតែដួងទៀតហើយណែបងប្អូនហើយណែបាត់ថានឹកឃើញជាមួយនឹងផ្លែគុយក៏មានបាទភ្ញៀវក៏មានគេហៅផ្លែពពើយមួយទៀតបងប្អូនផ្លែពពើយគឺមិនសូវពេញនិយមតែពពើយផ្អែមជាងគុយទៀតនិយាយទៅស្រក់ទាំងបាត់បងប្អូនបាទឥឡូវនេះក៏មានជាមួយនឹងផ្លែចេកបងប្អូនអូយថាផ្លែចេកនៅឃើញផ្លែចេកសិនថាខ្វៀលគោបងប្អូននៅខែភ្លេងហ្នឹងថាខ្យល់ជីកទៅក្រមដើមស្វាយចេកហ្នឹងធ្លាក់មករូបអូយថាផ្អែមស្វាយចេកឥឡូវមិនទេបងប្អូនវាកាត់តាមសម័យ AI មកស្មែឥឡូវមកថារៀងថាអត់សូវផ្អែមដូចមុនបើមុនជិះមកនៅថាខ្ទិះតែម្ដងបងប្អូនថាស្វាយចេកស្វាយកែវរមៀតឬស្វាយលហុងស្វាយអុកឡងទេបងប្អូនអូយនិយាយថាស្វាយមួយមានតម្លៃថ្លៃហើយផ្អែមទេបងប្អូនអើយបាទអញ្ចឹងថាស្វាយមួយគឺថាឆ្ងាញ់បាទឆ្ងាញ់តែម្ដងបងប្អូនបាទអញ្ចឹងបាទនៅក្នុងថ្ងៃនេះបងក៏យើងធ្វើការបាទជួយនឹងដាំបាយអីក៏ដូចជាបាទគ្រឿងក្រិចរបស់យើងគឺសិតតែថាធម្មជាតិណាបងប្អូនឃើញថា admin ថតវីដេអូនៅស្រុកស្រែក៏ដូចជានៅផ្ទះច្រើនបងប្អូនអើយបើស្អែកឃើញជាមួយធម្មជាតិស្រស់ប្រងល្អក៏ចាថតបងប្អូនបាទនេះយើងធ្វើបាទមហូបមួយមុខទៀតបាទយើងធ្វើជាមួយនឹងបាទហូបលក់បងប្អូនចឹងចិត្តជាមួយនឹងបាត់គ្រឿងក្រិចជាច្រើនក៏ជាត្រប់អីផ្សេងណាបងប្អូនបាទចឹងឥឡូវនេះក៏យើងធ្វើការបាត់តបេះជាមួយនឹងបាទយើងធ្វើការបាត់បេះជាមួយនឹងបាទគ្រឿងក្រិចគ្រឿងផ្សំរបស់យើងមានដូចជាបាទជាមួយនឹងបាទលង្កប់លឹកបាសបាទលឹកទីលឹកអីផ្សេងណាបងប្អូននៅខាងក្រោយផ្ទះបងប្អូននេះយើងមានជាមួយនឹងតង់បាទដាក់ចកឡើងអាធំបាទសម្រាប់ឲ្យទាឲ្យមិនក៏ដូចជាត្រីស៊ីផងដែរបងប្អូនបាទចឹងមិនជាសម្រាប់តែមនុស្សទេសម្រាប់សត្វសម្រាប់ត្រីក៏មានបាទចំណីផងដែរបងប្អូនបាទនៅយើងខាងក្រោយទៅបងប្អូនតែខាងក្រោយមិនទាន់ដាំអីទេទុកដាំថ្កូនខែផ្សារបងប្អូនបាទតែយើងធ្វើការបាទថតជុំវិញទីធ្លាខាងក្រោយទីសិនបងប្អូនបាទចឹងទៅក៏យើងធ្វើការមកបណ្ដកស្លឹកគ្រៃក៏ដូចជាបាទមកបេះជាមួយលឹកបាសបើតាមពូមានឡើងច្រើននេះបងប្អូនតាមពូនេះបើសាប់ប៉ែមិនសាអីភ្លេងមកមេនោះឡើងបាក់រៀបដល់ដីអស់នេះបាក់ទៅវាទាន់តែយកខ្សែឲ្យចងវិញក៏បានវិញបងប្អូនបាទនេះក៏យើងធ្វើការបាត់បេះជាមួយលឹកបាសបងប្អូនអូនេះលឹកខ្ចីលហិលឹកសមូតកូនក៏សមូលឹកបាសក៏សមូយកទៅមិនទៀនបងប្អូនខាងក្រោយនេះមកថាតំណាំនៅស្រុកយើងមានគ្រប់សពតែម្ដងបាទមានមកចាប់តែម្ដងបាទចេះតែបងប្អូនអើយបាទផ្ទះនៅស្រុកស្រែរបស់យើងគាត់ថាមានតែផ្ទះឈើណែបងប្អូនអើយមិនសូវសម្បូរថាវិឡាទេបងប្អូនបាទអញ្ចឹងមើលទៅបងប្អូនអើយនេះឃើញអាលឹកបាសណាអាលឹកបាសគេហៅឈ្មោលញីបងប្អូនតែយើងយកអាខ្ចីបាទបងប្អូនបាទឥឡូវនេះគឺយើងធ្វើការបាត់បេះជាមួយនឹងលឹកបាសរួចហើយក៏យើងធ្វើការបាទត្រឡប់ទៅបាទខាងមុខវិញទៅផ្ទះបាទដើម្បីធ្វើការបាទផងដែរក៏យើងធ្វើបាទជាមួយនឹងបាទមហូបពីមុខល្ងាចអីពេលព្រឹកណាបងប្អូនបាទហូបជុំគ្នាជុំគ្រួសារណាបងប្អូនបាទចឹងទៅក៏យើងធ្វើការបាទបេះជាមួយនឹងបន្លែប្លុកខាងក្រោយថាស្លឹកចេកបាទគ្រឿងក្រិចក៏ជាស្លឹកគ្រៃបាទស្លឹកបាសស្លឹកងប់អីទេនៅខាងក្រោយផ្ទះទាំងអស់បងប្អូនបាទចឹងអារម្មណ៍ស្រស់ស្រាយបងប្អូនអើយបាទជាងត្រឡប់ទៅស្រុកវិញអូក៏ได้សុកហ្មងឃើញតែវីដេអូ admin ច្រើនបាទនៅស្រុកស្រែឃើញបងប្អូនកាត់តែវីដេអូនៅខាងផ្ទះហ្នឹង
យោតាណាអស់បងប្អូនអើយបងប្អូនមើលលេងជាមួយនឹងអារម្មណ៍ស្រស់ស្រាយផ្សេងឃើញធម្មជាតិបងប្អូនបាទឡើយនេះខ្ញុំទៅអាបេះជាមួយនឹងបាត់ការគៀនដីហើយលឹកបាសផងដែរអានេះគឺស្លកកូបងប្អូនអើយទៅជាតិបងប្អូនបាទគឺតែឆ្ងាញ់ដែរថតបាត់ជួយឆ្កែអីឡូវនេះក៏ចិត្តបាត់ពីងទឹកមានជាមួយនឹងជីបាទ3 4 5មុខអត់តើបងប្អូនណាជីនេះបាត់ហូបជាមួយនឹងបាត់បាញ់ឆាវបងប្អូនអើយតែបាញ់ឆាវឬក៏មករហូតឬក៏ស្អីផ្សេងទៀតនំបញ្ចុកបាទឬក៏អូយណាខ្ចីលហេបាត់ជាមួយនឹងព្រាប្រូអីជាមួយនឹងស្លថាបើស្លបើឬក៏ឆាក្តៅព្រាប្រូណាបងប្អូនណាមានមកចាប់តែម្ដងត្រប់ញងត្រប់អីក៏មានដែរនេះចឹងមកថាមានមកកំភ្លេតែម្ដងបាទបងប្អូនអើយចាយើងចង់ធ្វើអីស្លអីក៏មានមកចាប់ផងដែរបងប្អូនបាទចឹងតែបាទដល់ផ្ទះក៏បើថាភ្លេងមកមេមកក៏ថាកែបហ៊ីងក៏យំក៏ចេះតែហឹងអឹងកងក៏យើងអាចបាទចាប់យួរបាទមកធ្វើម្ហូបអីក៏បានបងប្អូនបាទនេះគឺយើងធ្វើបាទស្លជាមួយនឹងកកូផងដែរគឺយើងមានជាមួយនឹងផ្កាគៀនដីស្លឹកបាក់បាទចឹងគឺយើងមានបាទជាមួយនឹងបន្លែជាច្រើនទៅមុខទៀតបងប្អូនដែរឃើញណាបន្លែគេធ្វើរួចហើយដល់ជាច្រើនបាទសម្រាប់ធ្វើបាទសឡផងដែរចឹងយើងជាមួយនឹងបាទឆ្អឹងចេនីបាទសាច់ជ្រូកផងដែរបាទចឹងបងប្អូនអើយតែឆ្ងាញ់ហ្មងចឹងពេញមាត់តែម្ដងបងប្អូនរហូតបាយជុំគ្រួសារបងប្អូននេះរឿយបាទចឹងមានតែមើលវីដេអូនេះគេនឹកផ្ទះម្ដងបាទជាចុងក្រោយវីដេអូដល់ទីបញ្ចប់ផងដែរបាទសូមជូនបងប្អូនជួបសំណាងល្អសុខភាពល្អបាទជម្រាបលា